ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU ព្រឹត្តិការណ៍ទេសនិកជនចាកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020កន្លងទៅនេះស្ថានីយទូរទស្សន៍បៃយ៉នចាគឺមាននៃការរៀបចំនៃការប្រកួតប្រឡងបវរកញ្ញាចក្រវាលឬក៏ Miss Universe 2020នៅក្នុងនោះគឺបេក្ខនារីចំនួន20រូបគឺត្រៀមនៅក្នុងការប្រកួតប្រជែងសមត្ថភាពក៏ដូចជាការបង្ហាញជូននៅទេសនិកជនក៏ដូចជានៅមុខសម្លៀកបំពាក់ដែលពាក់ព័ន្ធទៅនឹងនេសនកូស្ទឹមរួមជាមួយនឹងសម្លៀកបំពាក់ជាច្រើនទៀត ដែលទាំងអស់នេះគឺបានរៀបចំឡើងនៅក្នុងកម្មវិធីប្រកួតបវរកញ្ញាចាមីសយូនីវើស2020ធ្វើឡើងនៅបយ៉នស្ទឹងមានជ័យនៅថ្ងៃទី12វិច្ឆិកាចាដែលវគ្គជំរុបបឋមចង់ដឹងថាតើដំណើរការនៃកម្មវិធីទាំងមូលមាននៃការរៀបចំយ៉ាងណាខ្លះនោះសូមអញ្ជើញទៅទស្សនាជាមួយនឹងសេក្រារីការរបស់អ្នកនាងគីមអេណាដូចតទៅ ចាសសូមគោរពនឹងជម្រាបសួរទូរទស្សន៍អ្នកជំនាញជាទីគ្រប់និងជាទីមេត្រីគណៈពេលនេះនាងខ្ញុំអាណាកំពុងតែស្ថិតនៅស្ទូឌីយោស្ទឹងមានជ័យចានៅក្នុងកម្មវិធីប្រកួតវគ្គបឋមក្នុងកម្វិធី Miss Universe Cambodia ចាទស្សនិកជនសម្រាប់ឆ្នាំ2020នេះផងដែរសម្រាប់ការរៀបចំនៅកម្មវិធី Miss Universe Cambodia នេះឃើញថាមានអ្វីដែលប្លែកនិងថ្មីច្រើនខ្លាំងមែនទែនចំពោះការរៀបចំនៅកម្មវិធីនេះហើយទស្សនិកជនទាំងអស់គ្នាប្រកាសជាចង់ដឹងដូចគ្នាថាតើសម្រាប់វគ្គប្រកួតបឋមនេះយើងមានបង្ហាញនៅ ក៏ដូចជាសម្រាប់បេក្ខនារីគ្រប់រូបពួកគាត់មានសម្រស់ស្រស់ស្អាតយ៉ាងណាខ្លះនោះយើងទៅតាមដានទាំងអស់គ្នាជាមួយនឹងវគ្គប្រកួតបឋមនេះហើយក៏ដូចជាជួបជាមួយនឹងចេនារ៉ាមរបស់បេក្ខនារីដែលចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia នៅក្នុងការក្រងឈុតនៅឈុតតំណាងជាតិផងដែរដូច្នេះទៅតាមដានជាមួយនាងខ្ញុំអាណាដូចតទៅ ដែលណាស់ទីទីទៅទៅពេជ្រស្មៃវិញវិញគឺជាសម្រាប់សត្រូវអលលោកស្រីនេះជាបេក្ខនារីរបស់យើងទាំង10រូបក្នុងការបង្ហាញខ្លួនជាមួយនឹងឈុតតំណាងជាតិរចនាម៉ូដដោយកូនខ្មែរសុទ្ធសាធ Ladies and gentlemen, this is our 10 first spot with their national costume on. She can change the world. ចានៅក្នុងថ្ងៃនេះស្រស់ស្អាតមែនទែនអាចជម្រាបជូនទៅដល់ទស្សនិកជនបន្តិចទេជាមួយនឹងឈុតក្នុងថ្ងៃនេះរចនានាំឈ្មោះទៅទស្សនិកជនចា សម្រាប់នាងខ្ញុំមានឈ្មោះថាលុនគឹមហេងពាក់ស្លាកលេខ25 ហើយសម្រាប់ឈុតរបស់នាងខ្ញុំនេះគឺមានឈ្មោះថាមនីមេខលាដែលតំណាងឲ្យភាពអង់អាចដែលដណ្ដើមគោលនេះគឺពីយក្សដើម្បីការពារទឹកដីចា៎ពិសេសខ្លាំងមែនតើចាក្នុងក្នុងផងដែរសេនារ៉ាមអូនក្នុងថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរ សម្រាប់ចំណាប់អារម្មណ៍របស់នាងខ្ញុំមានអារម្មណ៍ថាគឺសប្បាយរំភើបរីករាយខ្លាំងមែនទែនបងៗដែលបានក្រងនឹងឈុតមួយនេះនៅក្នុងកម្មវិធីដ៏អស្ចារ្យមួយនេះមានមោទនភាពខ្លាំងអត់ជាមួយនឹងការឈុតនៅក្រងនឹងឈុតសម្លៀកបំពាក់របស់ខ្មែរយើងសម្រាប់នាងខ្ញុំគឺមានមោទនភាពខ្លាំងមែនទែនដែលខ្ញុំជាកូនខ្មែរដែលអាចក្រងនឹងឈុតដ៏អស្ចារ្យមួយនេះចាអរគុណអរគុណច្រើនអរគុណចា មេខាឡាធីតារក្សាដែនសមុទ្រនាងមនីមេខាឡាមានចិត្តអង្អាចក្លាហានទទួលបានជ័យជំនះនៅក្នុងការប្រមូលទឹកសន្សើមដាក់កៅហើយទទួលបាននៅអត្រិតដោយគ្រវីត្បូងកែវហោះទៅលើអាកាសឆ្ពោះទៅមហាសាគរប្រយុទ្ធគ្នាជាមួយនឹងយក្សរីសូដែលធ្វើឲ្យមានកូរិនទះនោះឯងពេលមេឃភ្លៀងម្ដងៗមានកូរិនទះឡើងធ្វើឲ្យប្រជាពលរដ្ឋខ្មែរជឿថាកូរិនទះនោះគឺកើតចេញពីការវាយដណ្ដើមគ្នាយកត្បូងកែវមណីឆ្នៃមុតនិងដំឡើងដោយលោកស្ករ
ក្រុងដោយបេក្ខនារីពាក់ស្រាលេខ5លុនគឹមហេងក្នុងពេលនេះក៏សូមសម្លៃអបអរសាទរសាជាថ្មីសម្រាប់វត្តមានបេក្ខនារីចំនួន5រូបជាមួយជំរាបសួរនាងខ្ញុំឈ្មោះហេងស្រីនេះដែលជាបេក្ខភាព Miss Universe Cambodia 2020ដែលមានស័ក្តិលេខ15ថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនតើដែលបានក្រងឈុតតំណាងជាតិរបស់ប្រទេសកម្ពុជាពិតជាអស់មួយដែរឈុតនេះគឺឈ្មោះថាអច្ឆរិយៈអង្គរចាសម្រាប់អូនតើមានអារម្មណ៍ថាមានមោទនភាពដែរឬទេនៅពេលដែលបានក្រងឈុតរបស់ខ្មែរយើងឲ្យស្រស់ស្អាតបែបនេះចាយើទៅគឺជាលើកទី1របស់ខ្ញុំហើយសប្បាយចិត្តខ្លាំងមែនតើដែលបានក្រងឈុតតំណាងជាតិរបស់ប្រទេសកម្ពុជាហើយពិតជាស្រស់ស្អាតខ្លាំងមែនតើជាលើកទី1របស់នាងខ្ញុំផ្ទាល់ចាអរគុណច្រើនអូនចាអរគុណចាហេងស្រីនីក្រុងនៃឈុតអច្ឆរិយៈអង្គរសន្តិភាពឈុតនេះតំណាងឲ្យប្រាសាទអង្គរវត្តដែលជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់ខ្មែរក្រោមការដឹកនាំប្រកបដោយសន្តិភាពរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាយើងរចនាម៉ូដដោយលោកម៉ាប៊ីក្រុងដោយបេក្ខនារីពាក់ស្លាកលេខ15ហេងស្រីនីទៅកាន់វត្តមានបេក្ខនារីចំនួន5រូបដែលបង្ហាញនៅឈុតតំណាងជាតិអូនចាទស្សនិកជនជាទីមេត្រីគឺឈុតគឺស្រស់ស្អាតខ្លាំងមែនទែនប្រកាសជាចង់ដឹងឲ្យតើតើឈ្មោះឈុតនេះឈ្មោះអ្វីដែរហើយអ្នកក្រងដ៏ស្រស់ស្អាតនេះមានឈ្មោះអ្វីដែរសម្រាប់បេក្ខភាពប្រកួតក្នុងកម្មវិធី Miss Universe Cambodia ឆ្នាំ2020នេះចាអាចណែនាំឈ្មោះទៅទស្សនិកជនបន្តិចបានទេឈ្មោះអ្វីចាជំរាបសួរអ្នកខ្ញុំឈ្មោះចសុស្ដីជា Miss Universe តំណាងឲ្យមានស្លាកលេខ13ចាស្លាកលេខ13ចាទស្សនិកជនកុំភ្លេចគ្រប់គ្រងជាមួយនឹងបេក្ខនារីដ៏ស្រស់ស្អាតរបស់យើងចាសួស្ដីហើយចង់ដឹងដូចគ្នាថាតើសម្រាប់ឈុតដែលប្អូនក្រងនៅក្នុងថ្ងៃនេះមានឈ្មោះអ្វីដែរសម្រាប់ឈុតមួយនេះគឺមានឈ្មោះអប្សររាំងសីហង្គាមីណីតន្ត្រីព្រមលោកផងដែរសម្រាប់ក្នុងថ្ងៃនេះមានអារម្មណ៍ថាមានមោទនភាពក៏ដូចជារំភើបយ៉ាងណាដែរនៅពេលដែលបានក្រងនៅសម្លៀកបំពាក់របស់ខ្មែរយើងស្រស់ស្អាតបែបនេះចានាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបយ៉ាងខ្លាំងដែលបានក្រងឈុតបែបបុរាណក៏ជាឈុតមួយដែលឆ្នៃដោយបងក្រុមសមាសរផ្ទាល់ចាគឺអរគុណគាត់ខ្លាំងមែនតើពិតជាមានភាពស្រស់ស្អាតនិងតាក់ទាញខ្លាំងមែនតើចាហើយមានជំនឿជឿជាក់ថានឹងទទួលបានជ័យលាភីដែរឬទេចំពោះនៅក្នុងថ្ងៃនេះនៅក្នុងការប្រកួតវគ្គបឋមនេះផងដែរចានាងខ្ញុំជឿជាក់លើខ្លួនឯងព្រោះនឹងខ្ញុំគឺជាបេក្ខនារីដែលមានភាពស្អាតស្អាតក៏ដូចជាតាក់ទាញនិយាយទៅគឺបេក្ខនារីទាំង20រូបគឺមានភាពស្អាតស្អាតដូចគ្នាចាសមត្ថភាពនឹងខ្ញុំក៏អាចនិយាយទៅគឺចាំមើលដល់អ្នកគ្នាក៏អាចធ្វើបានចាសួស្តីក្រុងនៅឈុតអប្សររាំងសីហង្គាមីនីតន្ត្រីព្រមលោកឧបករណ៍តន្ត្រីបិណ្ឌជាឧបករណ៍តន្ត្រីបុរាណដែលបពែករបស់ខ្មែរបានឆ្លាក់ជាប់លើជញ្ជាំងប្រាសាទជាច្រើនក្នុងជំនឿព្រហ្មញ្ញសាសនាលទ្ធិទេវនិយមបិណ្ឌជាឧបករណ៍តន្ត្រីនៃឋានព្រហ្មលោកជាកេតនភណ្ឌរបស់អគ្គមហេសីនៃព្រះវរបិតាព្រហ្មចំណែកហង្សាជាយានជំនិះនៃព្រហ្មដែលទ្រង់ជាអតិទេពនៃការបង្កើតជីវិតក្នុងចក្រវាលលោកយើងនេះរចនាម៉ូដដោយក្រុមស្រមោសរ Fashion and Creative សហការជាមួយនឹងភួងម៉ាឡៃ by Smile ក្រុមដោយបេក្ខនារីកសិករ13ចសួស្តីចា
ណែនាំឈ្មោះទៅទស្សនិកជនដូចជាឈុតរបស់បងអូនចាជំរាបសួរអ្នកខ្ញុំឈ្មោះស៊ុនពិសីជាបេក្ខនារីចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe 2020ហើយថ្ងៃនេះដែរគឺអ្នកខ្ញុំបានក្រុងឈុតនាងកែវមនោរីចាចាមានអារម្មណ៍យ៉ាងណាដែរក៏ដូចជាមានមោទនភាពខ្លាំងនេះពីការក្រុងឈុតរបស់កែវមនោរីនេះខ្ញុំមានអារម្មណ៍ថារំភើបហើយប្លែកចិត្តមែនតើដោយសារឈុតនេះគឺប្លែកពីឈុតមុនដែលខ្ញុំធ្លាប់ក្រុងអញ្ចឹងណាបងចាហើយមានមោទនភាពដែរឬទេចាមានមោទនភាពខ្លាំងមែនតើចាអរគុណច្រើនចាបងអរគុណជួបគ្នាអូខេថ្ងៃនេះជាបន្តពាក់ស្លាកលេខ14សួនពិសីឈុតនាងកែវមនោរីជាបសីមួយប្រភេទដែលមានរូបរាងដូចមនុស្សមានសត្វស្លាបអាចហោះហើរលើអាកាសបានហើយស្ថិតនៅក្នុងព្រៃហេមពាននៅលើភ្នំកៃលាជាកន្លែងរស់នៅរបស់ពពួកកេណោហើយមាននិទានតែនៅក្នុងរឿងព្រេងនិទានបុរាណតែប៉ុណ្ណោះឆ្នៃមកនឹងដំឡើងដោយលោកស្គរគ្រាប់ក្រងដោយបេក្ខនារីពេជ្រស្លាកលេខ14សួនពិសីចាក្នុងថ្ងៃនេះស្រស់ស្អាតខ្លាំងមែនទែនសារីតាអរគុណអរគុណបងចាអាចជម្រាបឈ្មោះទៅទស្សនិកជនបន្ថែមក៏ដូចជាឈុតដែលបងអូនក្រងឈ្មោះអ្វីដែរចាចាជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់ជាពិសេសទៅដល់ប្រិមត្តគ្រប់គ្រងនៅក្នុងកម្មវិធីបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2020នាងខ្ញុំមានឈ្មោះរ៉េតសារីតាដែលជាបេក្ខនារីមួយរូបពាក់ស្លាកលេខ18នៅថ្ងៃនេះគឺជាថ្ងៃយើងប្រឡងវគ្គជម្រុះបឋមហើយថ្ងៃនេះគឺពិតជាកិត្តិយសមួយដ៏ធំធេងសម្រាប់ខ្ញុំដោយសារតែយើងមានឱកាសក្នុងការក្រងនៅឈុតមួយនេះដែលមានឈ្មោះថារាជិនីអេសានបុរៈដែលជាក្សត្រីមួយអង្គនៅជំនាន់ចេនឡាសម័យចេនឡាចាហើយបើយើងនិយាយពីសម័យចេនឡាគឺពេលហ្នឹងគឺយើងតែឃើញមុនគេប្រាសាទសបូរព្រៃគុកនៅខេត្តកំពង់ធំហើយក៏បានដាក់បញ្ជីបេតិកភណ្ឌពីពុកចាចុះហើយរួចហើយបងហ្នឹងហើយអញ្ចឹងសម្រាប់អារម្មណ៍ខ្ញុំនៅពេលនេះគឺមានអារម្មណ៍ថារំភើបហើយ I can't wait to go up on stage ហើយ perform ជាមួយនឹងឈុតមួយនេះចាបងមានមោទនភាពខ្លាំងណាស់ទេដែលបានក្រងនៅឈុតសម័យជិលារបស់យើងខ្លាំងមែនតើបងខ្លាំងមែនតើយើងនិយាយស្មោះត្រង់បើតាមយើងការបើយើងមើលឃើញជាក់ស្ដែងគឺដូចជាអត់សូវមានអ្នកដែលគាត់យកឈុតនេះមកក្រងទេអត់សូវមានឃើញបរិຫານនៅឈុតមួយនេះអញ្ចឹងអាចនិយាយបានថាយូរយូរយើងឃើញម្ដងនឹងហ្នឹងអញ្ចឹងមានអារម្មណ៍ថាពិសេសពិសេសខ្លាំងចាបងអរគុណចាថាហើយសូមឋានចំពោះការប្រកួតនៅវគ្គបន្តបន្តទៀតសារីតានឹងទទួលបានជ័យលាភល្អល្អចាបងអរគុណបងចង់ស្ពះបងដែរជាប់នេះវាលវិជ្ជនីចាអរគុណច្រើនអរគុណច្រើនមកគ្នាអរគុណរាជនីអេសានបូរ៉ាគឺសម័យចេនឡារាប់ចាប់ពីឆ្នាំ550ដល់ឆ្នាំ802នៃគ្រិស្តសករាជដែលបច្ចុប្បន្នគឺជាប្រាសាទសម្បូរព្រៃគុកខេត្តកំពង់ធំបានចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករួចហើយក្នុងឈុតនេះលើព្រះកាយប្រសពដោយមកុដគ្រឿងអលង្ការមាសនិងត្បូងរួមជាមួយសម្បត្តិចរបាប់ដ៏មានតម្លៃព្រះហស្តស្ដាំកាន់វិលវិជនីគឺជាគ្រឿងរាជកកុតភណ្ឌមួយក្នុងចំណោមកកុតភណ្ឌទាំង5សម្រាប់ប្រើបោកថ្វាយព្រះរាជាឆ្នៃម៉ូតនឹងដំឡើងឈុតដោយលោកស៊ីសាក់បូរិនហៅទឹកគ្រឿងក្រងដោយបេក្ខនារីពាក់ស្លាកលេខ18រ៉េតសារីតាអរគុណជីវន្ត Ladies and gentlemen, please give a big round of applause to our candidate for the evening gown.
ុំសំឡេងអបអរសាទរសាជាថ្មីទៅកាន់បេក្ខនារីទាំង10រូបនៅក្នុងឈុតរាត្រីស្រមោសកញ្ញារឿនណែចាជួយសួរកញ្ញាថងម៉ាឡាមានអារម្មណ៍យ៉ាងណាដែរបន្ទាប់ពីបានឃើញនៅការបង្ហាញនៅឈុតរាត្រីស្មោះសររបស់បេក្ខភាពទាំង20រូបរបស់យើងមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើហើយរោគរាត្រីស្មោះសររបស់ពួកគាត់គឺពិតជាស្រស់ស្អាតដែលធ្វើឲ្យនេះខ្ញុំពិបាកនៅក្នុងការដាក់បន្ទូខ្លាំងមែនតើហើយក៏សូមជូនពរបេក្ខនារីនៅថ្ងៃផ្ដាច់ព្រាត់សូមឲ្យពួកគាត់ធ្វើឲ្យបានល្អហើយនេះខ្ញុំពិតជាមានមោទនភាពទៅលើពួកគាត់មែនតែពួកគាត់បញ្ចេញសមត្ថភាពគឺបានល្អខ្លាំងមែនតែនហើយក៏សូមស្ញើសរសើរដល់អ្នក designer ផងដែរពិតជាពូកែមែនតែនចា៎ហើយនេះខ្ញុំក៏សូមអរគុណដល់សម្បងការពើវីសម្រាប់ការរចនាឈុតស្លៀកពាក់ជូននេះខ្ញុំចាទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកបានទស្សនាក៏ដូចជាទទួលជ្រាបជាមួយនឹងការរៀបចំនៃកម្មវិធីកញ្ញាអាចារ្យកបាល់កម្ពុជានៅក្នុងវគ្គប្រកួតបឋមនេះរួចមកហើយក៏ដូចជាបានជួបជាមួយនឹងគណៈអរំរបស់បៃខនារីជាច្រើនរូបដែលក៏បានក្រងនៅសម្លៀកបំពាក់បែបឈុតតម្រាងជាតិក៏ដូចជាគណៈអរំរបស់គណៈកម្មការដែលអញ្ជើញចូលរួមប្រកួតចូលរួមដាក់ពិន្ទុនៅក្នុងការប្រកួតកម្មវិធី Miss Universe Cambodia នេះផងដែរគណៈពលីនេះខ្ញុំអាណារាយការណ៍នៅ Studio ស្ទឹងមានជ័យសូមអរគុណនិងសូមគោរពលា